ចាប់បានថាក្បត់អ្នកនាងដេននីខ្វាន់ដេញចេញពីផ្ទះទាំងខ្លួនទម្ងន់កូនក្នុងផ្ទៃខណៈមហាជនសង្ស័យថាមិនដឹងថាមានរឿងអ្វីនោះទេខណៈនៅមុននេះបន្តិចអ្នកនាងដេននីខ្វាន់បង្ហោះសារយ៉ាងក្តៅគគុកក៏ក្រើកបណ្ដាញសង្គមនេះបើតាមអ្នកនាងដេននីខ្វាន់បានឲ្យដឹងថា Collagen ហារិសម្បុកត្រចៀកកម្មបានទាំងសុខភាពនិងសម្រស់ជំនួយដល់សក់ក្រចកឆ្អឹងសន្លាក់ធ្វើឲ្យគេងលក់ស្រួលជាពិសេសជួយឲ្យស្បែកសភ្លឺថ្លាម៉ត់រលោងចេញពីខាងក្នុងត្រឹមរយៈពេល7ថ្ងៃវីតាមីនក្រមុំសូ VF ធ្វើឲ្យស្ត្រីមានភាពជឿជាក់ដូចវ័យ20ឆ្នាំ អាថោកទៀបចេញពីផ្ទះអញអ្នកនាងដេននីខ្វាន់ក៏បានបន្តទៀតថាខ្ញុំធ្លាប់និយាយតាំងពីមិនទាន់ចាប់ផ្ដើមរឿងអ្វីក៏ខ្ញុំអាចលើកលែងឲ្យបានដែរតែរឿងកុហកបោកក្បត់ខ្ញុំមិនអាចលើកលែងហើយក៏មិនឲ្យឱកាសដែររឿងខ្ញុំបានបញ្ចប់ត្រឹមថ្ងៃនេះហើយអត់ចូលចិត្តវិញឆ្ងាយជាស្ដែងសារបង្ហោះខាងលើរបស់អ្នកនាងដេននីខ្វាន់បង្ហោះមិនទាន់បានប៉ុន្មាននាទីស្រួលបួផងមហាជនជាច្រើនសង្ស័យថាអ្នកនាងដេននីខ្វាន់ត្រូវស្វាមីក្បត់ចិត្តដោយម្នាក់ម្នាក់ចូលទៅខមមិនប្រុងប្រៀបថាស្វាមីក្បត់ចិត្តឬក៏អីអូនកើតអីនឹងចែចិត្តត្រជាក់ត្រជាក់ប្អូនកំពុងមានពោះប្អូនធ្វើល្អច្រើនណាស់មនុស្សស្រីមិនអភ័ព្វម្លេះបើគាត់ទទួលកំហុសក៏អាចថយមួយជំហានបានក៏ថយទៅចែស្រណោះគុណណាស់ពូកែគ្រប់រឿងតែអភ័ព្វរឿងគូរហូត strong ម៉ាមីម៉ាមីអើយចិត្តជាស្រីដូចគ្នាខ្ញុំយល់សូមបញ្ជាក់ផងដែរថាពាក់ព័ន្ធនឹងរឿងរ៉ាវខាងលើនេះដែរយើងនៅមិនទាន់ដឹងថាអ្នកនាងដេននីខ្វាន់បង្ហោះសារខាងលើនេះសំដៅទៅលើអ្នកណានោះទេមហាជនគ្រាន់តែដាក់ការសង្ស័យតែប៉ុណ្ណោះដូច្នេះពុកម៉ែបងប្អូនមានតែរងចាំមើលសម័យខ្លួនចេញមុខមកបញ្ជាក់តែប៉ុណ្ណោះ។